បាត់គុណមេដាបទពាក្យ7 សូមលើកហន្ថាក្រានថ្វាយបង្គំនាងម្ដាយភិរមជាទីជ្រៀងថ្លា ធ្លាប់បីថ្នាក់ថ្នមថែទាំរាំងសាដោយចិត្តមេត្តា មិនដែលសៅមង កាលនៅពីតូចពុំទាន់ដឹងក្តី បញ្ចុកចំណៃបំបៅដងផង ងូតទឹកជុងូតទឹកដោះលាងសម្អាតច្រើនដង លើងឡើងត្រកងអើយ លើកដាំងកំរាល ពេលគេញ៉ាំម្ដាយនៅចិត្តអាត្មា មិនហ៊ានទៅណាឃ្លាតឆ្ងាយខំកាល សំងំស្ងៀមស្ងាត់មើលអង្គភិបាល ធ្វើការស្រាលស្រាលហើយ ខ្លាចភ្ញាំងទីសី ពេលគេងអងរឹងទាញយល់ជានិច្ច មិនអោយតង្កិញប៉ះលើអ្វីអ្វី ក្រែងលោកូនភ័យបាត់បង់ស្មារតី តែងតែប្រណីអើយដល់កូនសំឡាញ់ នាងម្ដាយត្រេកអររីករាយក្រៃពេល ឃើញកូនបានដេកលួងស្រួលយ៉ាងឆ្ងាញ់ ក៏រំងាប់ចិត្តពុំមានខ្នងខ្នាញ់ ពេញចិត្តស្រឡាញ់អើយចំពោះកូនម្ដាយ លុះកូនធំឡើងចូលរៀនសាលា នៅតែករណាផ្គត់ផ្គង់ចំណាយ លុយកាំងប្រាំងកាំងមិនដែលនឹកស្ដាយ ទុកឲ្យកូនចាយអើយស៊ូអត់ខ្លួនឯង កំពុងរៀនសូត្រវិជ្ជាមួយណា មិនមានប្រាជ្ញា មិនមានអាជ្ញាប្រាថ្នាចាត់ចែង រៀនសូនឆាំចេញតាមព្រះសំដែង មិនព្រួយចំបែងអើយ ស្រួលត្រជាងចិត្ត ផ្លូវលោកផ្លូវធកូនចេញបានល្អ។ ប្រសើរបវរប្រមាត់លំអិតយកធម៌ទីពឹងតាំងមមយ៉ាងស្និទ្ធចេញធម៌ប្រណិតណែពីព្រះសម្ពុទ្ធអ្វីទាំងអង្គនៅនេះលោកីពុំមានសេរីជាភ្លើងឆេងដិតបំផ្លាញសត្វលោកពុំអាចតយុទ្ធគ្មានទីបំផុតណាវិលស្លាប់វិលកានផ្លូវធម៌នាំសត្វចេញពីវត្តដាំងមិននៅប្រឡាំងឲ្យគេចាំងកាប់មានច្រងចេញដើររុះរាន់ប្រញាប់ព្រោះធ្លាប់បានស្ដាប់ម៉ែព្រះធម៌ត្រង់ត្រាស់កូនម្ដាយធំធេងគ្មានអ្វីប្រៀបស្មើជួយជូនដំណើរដល់កូនឥតខ្វះតាំងកូនកើតមករហូតដល់ចាស់ផ្ដល់សុខច្រើនណាស់ពុំអាចកណនីអាសូរម្ដាយណាងពពួង10ខែលំបាងឥតលហើយច្រើនពុំសូវជាជួនឈឺជួនឃ្លានជួនក៏រងាទុំរំស្ងួនភ្ងាប្រសូតចាំងផ្ទៃកូននឹកសែនដល់ពីពេជ្រនាងម្ដាយទូនមានក្បងក្បាយពីរួងមានន័យមិនអោយប្រតិបត្តិខុសប្រពៃណីតាមធម៌ប្រពៃទើបជាមង្គលអង្គុយស្ដាំចាំយកសំដីមួយម៉ាត់ណាក្តីចាំស្ទាត់ហើយយល់គោរពប្រតិបត្តិមិនអោយអំពុលខំប្រឹងរវល់ធ្វើត្រាប់ព្រះមេពេលណាកូនឈឺនាងស្វាងស្វែងរែងព្រួយក្រៃលែងមិននៅទំនេរកថ្នាំព្យាបាលមិនគិតខ្នន់ក្នេសួរឯងសួរគេរនរងពេទ្យមកពេលកូនបានជាសះស្បើយធូរចិត្ត អង្គុយបងផ្លិនសាទរអបអរ ទោះបានអ្វីអ្វីមិនស្មើអំណង គឺជាផលល្អកម្រកើតមាន នាងម្ដាយខ្ញុំអើយកូនសប្បាយណាស់ មិនបានដឹងច្បាស់ អ្នកម្ដាយធ្វើទៀនដល់សត្វទូទៅកំពុងស្រែកឃ្លាន មានដល់ពួងព្រាមអើយសមណាំងផងដែរ។ ទៀននេះជាស្បៀងសម្រាប់ធ្វើផ្លូវ គំនិតយល់ត្រូវត្រង់ដូចជាខ្សែ ជាអរិយទ្រពកប់ទុកហោហែ ដូចដួងព្រះខែអើយរាំងពេញបរមី ការសន្សំបន់នាំមកនៅសុខ បានស្រួលស្រណុក មានទាំងរាំងស្មៃ បន្តិចម្ដងម្ដង ទោះច្រើនតិចក្តី គួរតែមេត្រីអើយធ្វើបន់គ្រប់គ្នា។ មួយទៀតត្រូវនាំគ្នារាំងសាសិល 8 កុំខ្ជិលវាបាបវេរី ជួយដងរួចផុតពីទុក្ខវេទនា ដល់ត្រើយឈ្នះមីអើយគឺនឹកពៀនណ។